OK សួស្តីអ្នកនរគ្នាគឺថានេះចេញវីដេអូមកគឺចេញវីដេអូបង្ហាញអំពីហ្គេមហ្គេមឡានហ្នឹងណាហើយខ្ញុំសូមបញ្យល់ខ្លះខ្លះដូចលូននៅខាងលើនេះនេះចំនួនដែលអ្នកគេដកបាននេះ18ដុល្លារអញ្ចឹងគោលការណ៍របស់វាគឺវាឲ្យយើងដក10ដុល្លារបើសិនជាបងប្អូនអត់ទាន់លេងគ្រប់ទេអាកន្លែងហ្នឹងគឺវានឹងលោតមកមាន10ដុល្លារមាន20ដុល្លារមាន40ដុល្លារអញ្ចឹងណាអញ្ចឹងខ្ញុំវីដេអូហ្នឹងខ្ញុំសូមបង្ហាញពីគោលការណ៍ដើម្បីដកលុយ10ដុល្លារឲ្យក្លាយជា18ដុល្លារឬក៏ខ្លះដកបាន19ដុល្លារអញ្ចឹងណាអញ្ចឹងបន្ទាប់ពីយើងរកបានគ្រប់10ដុល្លារហើយខ្ញុំចុចដកឥឡូវនេះខ្ញុំចុចដក10ដុល្លារបន្ទាប់មកពីចុចដក10ដុល្លារហើយខ្ញុំមានអានេះអាខាងលើនេះនេះនេះនឹងគេហៅស្អីទេបើមិនអានេះដូចជាពៀនឬក៏ស្អីទេវាដូចពៀនតិចអីតិចអញ្ចឹងណាបន្ទាប់ពីខ្ញុំចុចដក10ដុល្លារហើយខ្ញុំរកអានឹងបាន2បន្ទាប់មកនេះយើងអាកន្លែង check point នេះ check point ហ្នឹងមានន័យថាកន្លែងហ្នឹងវាឲ្យយើងរកឲ្យបាន10ណារកឲ្យបាន10ទៅបើលុយហ្នឹងគឺយើងអាចដកបានអញ្ចឹងឥឡូវនេះគឺនៅពេលដែលខ្ញុំដកមុនដំបូងគឺខ្ញុំមាន2អញ្ចឹងខ្ញុំ check point បាន2ហើយបន្ទាប់មកទៀតខ្ញុំរកបាន2ទៀតបាន4ហើយនៅកន្លែងនេះវាមាន2វាមានលក្ខខណ្ឌរបស់វា2អានេះ complete អាលើហ្នឹងគឺយើងរកអាម៉ាញ់ហ្នឹងអារនេះនេះអាដូចអឺអឺអីទេអានេះអត់សូវស្គាល់ហើយដូចពៀនតិចអីទៀតអញ្ចឹងយើងចុចមកគឺវានាំទៅឲ្យយើងលេងនេះអញ្ចឹងយើងឲ្យវាយើងលេងអានឹងជាប្រចាំថ្ងៃអញ្ចឹងណាយើងលេងជារៀងរាល់ថ្ងៃហើយបន្ទាប់មកអាខាងក្រោមហ្នឹងអាហ្នឹងគឺណែនាំមិត្តភ័ក្តិណែនាំសមាជិកមានន័យថាយើង copy នេះយើង copy អាហ្នឹងក៏បានដែរនេះកន្លែងនេះអញ្ចឹងវាឲ្យ copy អញ្ចឹងយើង copy អាលើហ្នឹងមកយើង copy link ហ្នឹងទៅឲ្យមិត្តភ័ក្តិរបស់យើងគឺអ្នកណាដែលគេលេងទូរស័ព្ទ Android អញ្ចឹងឲ្យ copy ទៅឲ្យគេទៅឲ្យគេ download តាមរយៈយើងទៅនោះអ្នក download កែមនឹងមកលេង download ថ្មីថ្មីគឺនឹងទទួលបាន1ដុល្លារកន្លែងនឹងភ្លាមភ្លាមអញ្ចឹងណាហើយយើងក៏ឆាប់គ្រប់លក្ខខណ្ឌដើម្បីដកលុយដែរអញ្ចឹងវាឲ្យ3អាកន្លែងហ្នឹងអាកន្លែងត្រឹងហ្នឹងណាអញ្ចឹងកាលណាដែលយើងរកបាន3នាក់ហើយគឺយើងនឹងមានបាន point មួយ point កន្លែងហ្នឹងអញ្ចឹងណារកបានអ្នកអឺចូលលេងតាមរយៈយើង3នាក់គឺបាន point មួយហើយនៅអាខាងលើហ្នឹងគឺមួយថ្ងៃគឺយើងរកបានមួយអញ្ចឹងណានឹងរកបានមួយកន្លែងយើងលេងជាប្រចាំថ្ងៃកន្លែងនេះហ៎នេះអញ្ចឹងនៅពេលដែលយើងលេងគ្រប់លក្ខខណ្ឌទៅវាបានមួយនេះកន្លែងនេះអាលើហ្នឹងអញ្ចឹងបើសិនតែយើងបកកែ invite យើងមិនមានមិត្តភ័ក្តិច្រើនយើងណែនាំសមាជិកបានច្រើននោះអាលុយ10ដុល្លារហ្នឹងគឺយើងនឹងឆាប់ដកបានណាវាអត់ចំណាយពេលយូរទេប៉ុន្តែបើសិនតែយើងអត់ណែនាំក៏បាក់ដែរអញ្ចឹងណាអញ្ចឹងបងប្អូនដែលតាមដានវីដេអូរបស់ខ្ញុំបើមិនទាន់ download ទេអាចចុច download link នៅខាងក្រោមកុំភ្លេចចុចនៅខាងក្រោមអ្នកមួយផងហើយយកទៅតឡើងលេងទៅព្រោះហ្គេមនឹងដកលុយបានពិតពិតអញ្ចឹងណាហើយណាកន្លែងកាក់នេះក៏អាចដកបានដែរកាក់នេះអានៅកន្លែងនេះវាចាប់ពីជាមួយយើងចុចលើវាទៅនោះចាប់ពី20សេនទៅអាចដកបានអញ្ចឹងណាដូចជាខ្ញុំធ្លាប់ដកម្ដងដែរនេះ20សេនខ្ញុំដកបាន20សេនថ្ងៃទី11អូខែ11ទី15ដកបាន20សេនអញ្ចឹងដកកន្លែងកាក់ហ្នឹងគឺអត់មានលក្ខខណ្ឌទេដកស្រួលហើយក៏ដកលឿនដែរប្រហែលជាប្រហែលទីអីចូលហើយគឺវាអត់យូរដូចអាកន្លែងយើងដកលុយអញ្ចឹងណាលុយសតអញ្ចឹងអាកន្លែងលុយសតហ្នឹងគឺវារាំងដកយូរវាទៅការចំណាយពេលវេលាអញ្ចឹងណាវាមិនមែនដកបានភ្លាមភ្លាមទេដោយបញ្ជាក់អញ្ចឹងថាកន្លែងនេះវាឲ្យយើង check point ឲ្យរក point ហ្នឹងគឺរកឲ្យបាន10ឥឡូវនេះគឺ10បូក5ហើយមានន័យថាយើងរកបាន5ហើយឃើញអត់នេះ10បូក5ហ្នឹងមានន័យថា5ដុល្លារហ្នឹងវាបូកឲ្យបន្ថែមអញ្ចឹងណាអញ្ចឹងអាលុយ10ដុល្លារហ្នឹងដឹងថាយើង automatic ហើយបន្ទាប់មកវាបូកឲ្យអឺថាយើង check point 10ដុល្លារអ check point ឲ្យបាន10អញ្ចឹងវាអាចនៅកន្លែងនេះវា9ដុល្លារឬក៏8ដុល្លារអញ្ចឹងអញ្ចឹងយើងអាចបាន18ឬក៏19ដុល្លារអញ្ចឹងណាអញ្ចឹងឲ្យតែយើងលេងគ្រប់លក្ខខណ្ឌរបស់វាទៅគឺដកលុយបានហើយកន្លែងហ្នឹងអ្វីដែលសំខាន់គឺកន្លែងដែលយើងណែនាំមិត្តណាណែនាំឲ្យបានមួយថ្ងៃ2ថ្ងៃ3ថ្ងៃ2ថ្ងៃ3ហ្នឹងដឹងលឿនហើយបើលុយថ្ងៃនេះខ្ញុំណែនាំបានមួយនេះឃើញលុយលូតលេខ1ហ្នឹងមានអ្នកចូលលេងមួយហើយកន្លែងយើងមើលកន្លែងនេះកន្លែងប្រចាំថ្ងៃដែលយើងលេងប្រចាំថ្ងៃទៅវានឹងលោតតែនេះលោត2ទាំងអស់លោត2ព្រោះដោយសារព្រឹកមិញខ្ញុំនេះរកខ្ញុំអាកន្លែងហ្នឹងខ្ញុំ claim ដែរអាខាងលើខ្ញុំចុច claim ទៅបាន point មួយហើយកន្លែង invite ហ្នឹងមួយទៀតទៅវាឡើងបាន5អញ្ចឹងថ្ងៃហ្នឹងខ្ញុំរកបាន2អញ្ចឹងណាអញ្ចឹងដូចនិយាយអញ្ចឹងថាបងប្អូនបកកែនាំមិត្តភ័ក្តិទេបងប្អូន copy link ហ្នឹងទៅ copy link ហើយណែនាំឲ្យគេតឡើងទៅគឺយើងនឹងឆាប់ដកលុយបានហើយ។ ហើយបញ្ជាក់ហ្គេមហ្នឹងគឺថាទៅតែបង្កើតទេហើយរកលុយបានពិតពិតដកលុយបានពិតពិតណាដកតាម account PayPal បញ្ជាក់គ្រប់វីដេអូអញ្ចឹងថាដកតាម account PayPal អញ្ចឹងណាអ្នកទាំងអស់គ្នាហើយអ្នកដែលមិនទាន់ចុះឈ្មោះលេងហ្គេមហ្នឹងទេអាចមើលនៅក្រោមវីដេអូទៅគឺខ្ញុំដាក់ link នៅខាងក្រោមអីចុះឈ្មោះភ្លាមភ្លាមគឺទទួលបាន1ដុល្លារភ្លាមភ្លាមនៅខាងលើអញ្ចឹងណាសម្រាប់អ្នកថ្មីហើយសម្រាប់អ្នកអត់ចេះអញ្ចឹងណាអញ្ចឹងបើមានចម្ងល់អីទេអាច comment សួរក្រោមវីដេអូហើយកុំភ្លេចចុច subscribe អ្នកមួយផងវីដេអូហ្នឹងមានតែប៉ុណ្ណឹងឯង bye bye.